អ្នកទាំងអស់គ្នាដែលឃើញ website និង landing page លោកអញ្ចឹងអត់ហើយអ្នកទាំងអស់គ្នាដឹងថាគេយកអីមកធ្វើពេលមើលវីដេអូនេះចប់អ្នកនឹងដឹងហើយនៅចុងវីដេអូនេះផងដែរយើងក៏មានដំណឹងល្អសម្រាប់ digital marketer ទី1 no code no code អាចបង្កើត website និង landing page អ្នកទាំងអស់គ្នាអាចបង្កើត personal blog portfolio ក៏ដូចជា website សម្រាប់អាជីវកម្មរបស់អ្នកផងដែរដោយយើងគ្រាន់តែប្រើមុខងារ drag and drop របស់វាតែប៉ុណ្ណោះជាពិសេសយើងអត់ហត់ជាមួយនឹងការសរសេរកូដនោះទេហើយយើងអាចបង្កើតវាជាមួយនឹង tool ដូចជា Wix, Webflow និង Framer ជាដើមទី2 e-commerce មានដឹងអត់អ្នកទាំងអស់គ្នាអាចលក់ផលិតផលរបស់អ្នកទាំងអស់គ្នាទៅលើ platform ដូចជា Webflow, Shopify និង Flutterflow ដោយអ្នកទាំងអស់គ្នាមិនចាំបាច់ឈឺក្បាលនឹងការសរសេរកូដនោះឡើយទី3 mobile application អ្នកអាចបង្កើតកម្មវិធីទូរស័ព្ទដៃសម្រាប់អាជីវកម្មរបស់អ្នកបានឬបើសិនជាអ្នកមានគំនិតនវានុវត្តន៍ហើយអ្នកទាំងអស់គ្នាចង់សាកល្បងទីផ្សាររបស់វាអ្នកទាំងអស់គ្នាអាចប្រើ tool ដូចជា Flutterflow, Bubble និង Adalo បានទី4 internal tool or dashboard យើងអាចបង្កើតប្រព័ន្ធដែលជួយចាត់ចែងនិងគ្រប់គ្រងការងាររបស់យើងគ្រប់គ្រង stock ឬព័ត៌មានរបស់អតិថិជនរបស់អ្នកជាមួយនឹង tools ដូចជា Glide, Softr និង Retool ទី5 automation អ្នកទាំងអស់គ្នាធន់ជាមួយនឹងកិច្ចការដដែលៗដូចជា send email, post content ទៅលើ platform ផ្សេងៗគ្នាមែនអត់បើសិនជាអ្នកទាំងអស់គ្នាធ្វើអញ្ចឹងគឺវាខាតពេលមែនតើជាមួយនឹង tool ដូចជា Zapier, n8n និង Make.com វាអាចធ្វើឲ្យការងារទាំងនោះក្លាយជាការងារស្វ័យប្រវត្តិបានដែលយើងអាចភ្ជាប់ជាមួយនឹង Gmail, Google Sheet និង Telegram របស់អ្នកបានសរុបទៅបច្ចេកវិទ្យា no code low code វាអាចបង្កើត digital product របស់អ្នកដោយមិនត្រូវការសរសេរកូដឬការសរសេរកូដតែបន្តិចបន្តួចតែប៉ុណ្ណោះសម្រាប់ដំណឹងល្អនោះគឺយើងកំពុងតែស្វែងរក digital marketer ដែលមានសមត្ថភាពសម្រាប់ join ពួកយើងបើសិនជាអ្នកទាំងអស់គ្នាមានចំណាប់អារម្មណ៍អ្នកទាំងអស់គ្នាអាច send CV ទៅក្នុង email នេះបាន and see you in the next video. Bye.